បាទហ្នឹងហើយបងប្អូននេះសកម្មភាពការងារធ្វើជ្រីនៅផ្ទះវិឡាមួយកន្លែងការងារជ្រីនេះគឺធ្វើដោយដៃបណ្ដោយតែមានទីតាំងកន្លែងខ្លះខ្ញុំចាក់ពុំចាក់អីចឹងតែកន្លែងខ្លះឲ្យពួកគាត់ចាប់ដៃចាប់អីចឹងទៅពាក់ព័ន្ធមួយការងារតិចតិចហ្នឹងឲ្យគាត់ធ្វើដៃព្រោះអីយើងកំងពុំមកការងារតិចវាខាតឈ្នួលកំងពុំមកអញ្ចឹងណានេះជាងជ្រីរបស់ខ្ញុំគាត់ធ្វើការមួយខ្ញុំយូរហើយហើយការងាររបស់គាត់អាចទទួលយកបានដោយឃើញជាក់ស្ដែងអញ្ចឹងមើលការងារឆុងរបស់គាត់ភ្លឹងភ្លឹងឡងឡងផលហើយអ្នកលក់ពុំអ្នកលក់ឆុងអ្នកលក់អាចរចាប់ឆុងគាត់មកប្រម៉ូទសួរខ្ញុំបងមានត្រូវការទិញជ័រចាប់ឆុងសម្រាប់ដាក់ចាប់ឆុងស្រួលអត់ខ្ញុំសួរគាត់ថាជ័រចាប់ឆុងមិនត្រូវអត់ដែលស្គាល់ផងគាត់ថាអាចរហ្នឹងគេប្រើសម្រាប់ចាប់ឆុងចាប់អីបងឯងអត់ដែលធ្វើឆុងទេខ្ញុំថាធ្វើតែខ្ញុំធ្វើឆុងធ្វើជ្រីធ្វើអីរហូតតែអត់ដែលដាក់ជ័រហ្នឹងផងខ្ញុំឲ្យជាងធ្វើតែដៃហ្នឹងធ្វើដៃមិនស្អាតបងខាងអ្នកលក់ថាធ្វើដៃមិនស្អាតបងខ្ញុំថាអត់ស្អាតអត់ស្អាតខ្ញុំអត់យកតែជាងខ្ញុំសិតជាងជ្រុងគាត់ធ្វើបានស្អាតស្អាតណាមីងទោះនេះក៏ខ្ញុំអត់ចង់ដាក់ជ្រុងហ្នឹងដែរខ្ញុំសុខចិត្តប្រហាក់ប្រហាត់ឲ្យជាងធ្វើឲ្យគាត់ចេះធ្វើធ្វើអីធ្វើចាប់ជ្រុងចាប់ជ្រីអញ្ចឹងទៅយូរយូរទៅវាស្រួលការងារយើងពេលខ្លះដូចជួបប្រទេសការងារតិចតិចអីអញ្ចឹងទៅយើងឡៃទិញជ្រុងទិញអីទៀតគ្មានបានធ្វើអីទៅមុខទេនេះពាក់ព័ន្ធការងារជ្រីនេះដែរគាត់ចាប់ផ្ដើមបកភ្លីបកភ្លីបកចេញចូលរៀងយ៉ាប់បន្តិចគាត់ចាប់ផ្ដើមយកម៉ែត្រគៀកោសកោសឲ្យស្មើដៃកោសឲ្យបកឲ្យស្មើដៃគាត់នៅក្មេងតែការងាររបស់គាត់អាចចាត់ទុកថាទទួលយកបានព្រោះអីគាត់ប្រាត់ព្រៀងការងារគាត់អត់ចេះធ្វើចោលធ្វើចោលហើយគាត់ធ្វើឲ្យគាត់ដើរមើលតនតែស្អាតបានគាត់ដើរចេញអត់មានតែធ្វើឲ្យងាកមើលតែម៉ោងដល់ម៉ោងហើយរត់ចោលទៅបាត់ទេគាត់គាត់តនតែគាត់ប្រហើយការងារគាត់ចប់បានគាត់ចោលព្រោះឯការងារជ្រីនេះយើងមិនមែនធ្វើឲ្យដើរចោលធ្វើឲ្យដើរចោលបានទេធ្វើឲ្យនៅមើលវាជាប់រហូតស្រួលមិនស្រួលក៏វោរឹងបាត់កោសលែងកើតវាខាតពេលធ្វើសាមីភាសាទៀតចឹងហើយអ្នកធ្វើការងារចេះចេះតន់ចិត្តជាចេះចាំបើ